ករុណាឲ្យរកស្រី ហើយលោកថាឲ្យប្រាក់ខ្ញុំករុណាមួយបាទឥឡូវនេះលោកបានដេកនឹងស្រីហើយ លោកគេចថាមិនឲ្យវិញខ្ញុំករុណាមិនលែងលោកទេ មុខជាទៅពិតលោកគ្រូធំហើយ លោកនោះឮអាឡេវថាដូច្នោះក៏ភិតភ័យខ្លាំងណាស់យកប្រាក់មួយបាតឲ្យទៅអាឡេវជាប្រញាប់អាឡេវមិនព្រមទទួលយកវាថាកាលលោកនិយាយនោះថាឲ្យប្រាក់មួយបាតដែលឆាន់បាយសប្តាហ៍ថ្ងៃឥឡូវត្រូវលោកយកប្រាក់វល់ពេញបាតទើបខ្ញុំករណាទទួលយក បើលោកមិនរកឲ្យទេនឹងទៅពិតលោកគ្រូធំថាលោកទៅដេកនឹងស្រីពីយប់មិញលោកគ្រូធំជ្រាបហើយនឹងចាប់លោកយកទៅវាយបណ្ដាញមិនឲ្យនៅក្នុងវត្តមួយទៀតខ្ញុំករណានឹងទៅប្តឹងលោកឧកញ៉ាព្រះស្ដេចជាធំក្នុងក្រុមសង្ការីឲ្យមកចាប់យកទៅ ពួកសង្ការីនឹងយកសម្បុតបកក្បាលលោកផ្សឹកចេញពីសាំងហើយដាក់ជាពលរាជានិមន្តពំនួសោតគេនឹងដាក់ជាពលបោចស្មៅតម្រីលោកឮអាឡេវថាដូច្នោះក៏ភ័យណាស់អង្វរថាចាំរកប្រាក់ឲ្យគុំទៅពិតលោកគ្រូធំនឹងទៅប្តឹងក្រុមសង្ការីឡើយហើយខំរកប្រាក់លោកតាំងស្បង់ជីពផ្សាយផ្សំឲ្យអាឡេវអាឡេវឃើញលោកលោកស្បង់ជីពផ្សាយផ្សំប្រាក់ឲ្យដូច្នោះក៏និយាយនឹងលោកថាណោះចុះលោករកប្រាក់ឲ្យខ្ញុំករុណាលំមុំតែស្ពាយទៅផ្ទះរួចបានហើយលោកឮអាឡេវថាដូច្នោះក៏មានចិត្តត្រេកអរណាស់រៀបវេកប្រាក់រួចសំពាយឲ្យអាឡេវហើយនិយាយអង្វរថាកុំឲ្យនិយាយប្រាប់ឲ្យគេដឹងដឹងអាណិតយកតែបុណ្យទៅចោះអាឡេវថាលោកកុំព្រួយដតីខ្ញុំករណាមិនប្រាប់គេទេហើយទទួលយកប្រាក់ពីលោកដើរទៅផ្ទះលុះទៅដល់ផ្ទះជួបនឹងម្ដាយអាឡេវក៏ស្រែកប្រាប់ម្ដាយថាម៉ែដេថងថងនាងងោះឮហើយសួរទៅថាដេធ្វើអ្វីអាឡេវបង្ហាញប្រាក់ដែលស្ពាយនាងងោះជាម្ដាយឃើញអាឡេវបាងប្រាក់មួយសំពាយដូច្នោះក៏ស្ទះទៅប្រាប់អ្នកងើសជាប្តីអ្នកងើសមកឃើញអាឡេវបានប្រាក់មួយសំពាយក៏បាត់ខឹងនឹងអាឡេវដែលបញ្ឆោតងំពីមុននោះអើនឹងអាឡេវតាំងម្ដាយឪពុកហើយអ្នកងើសសួរទៅអាឡេវថាកូនបានប្រាក់នេះពីណាកូនធ្វើម៉េចបានជាបានអាឡេវប្រាប់ឪពុកវាថាក្រអីសពបើប្រាក់គ្រាន់តែបង្ហាញកេតខ្មាស់ឲ្យអ្នកផ្សារមើលគ្រប់គ្នាខ្លះគេឲ្យ1បាតខ្លះ2បាតតែរាល់គ្នាដូច្នេះទៅក៏បានច្រើនហើយបើឪចង់បានប្រាក់ច្រើនទៅបង្ហាញកេតខ្មាស់ឲ្យអ្នកផ្សារមើលម្ដងម្នាក់ទៅឪយកបាក់មិនអស់អ្នកងើសជាឪពុកឮអាឡេវថាដូច្នោះហើយហេតុតែជាមនុស្សឆោតល្ងងក៏ទៅធ្វើតាមពីអាឡេវលុះទៅដល់ផ្សារក៏ឈរនៅមាត់ទ្វារផ្ទះគេហើយស្រាតខោបង្ហាញកេតខ្មាស់អ្នកផ្ទះឃើញដូច្នោះក៏អៀនខ្មាស់បបួលគ្នាដេញវាយអ្នកងើសចេញពីផ្ទះមួយចូលទៅផ្ទះមួយទៀតហើយបង្ហាញកេតខ្មាស់គេគេដេញវាយស្ទើរតែនឹងស្លាប់អ្នកងើសភ័យក៏រត់ទៅផ្ទះឯអាឡេវចាំមើលឪពុកពាក់កណ្ដាលផ្លូវឃើញឪពុករត់មកពីផ្សារហើយជួនជាមានឆ្វាស្ពាយទំនិញព្រេហូលប្រអប់ប្រាក់មាសជាច្រើនមកអំពីចម្ងាយក៏ប្រាប់ទៅអ្នកងើសជាឪពុកថាណែឪអ្នកផ្សារគេតាមមកវាយឪហើយបើដូច្នោះឪរត់គាត់វានេះទៅទើបរួចខ្លួនអ្នកងើសឮកូនប្រាប់ដូច្នោះក៏ក្រឡេកមើលទៅឃើញមនុស្សដើរអំពីចម្ងាយតម្រង់មកមែនគាត់គិតស្មានថាជាអ្នកផ្សារគេតាមមកវាយទៀតភ័យដែលស្ពាយទំនិញនោះក៏មកដល់អាឡេវគិតបញ្ឆោតឆ្វានោះទៀតវានិយាយប្រាប់ថាបងធំអើយមានគេដេញក្តាន់បាក់ជើងមកខាងប៉ុន្តែអ្នកដេញនោះតែម្នាក់ឯងនឹងស្តាក់ចាប់ពុំបានបើដូច្នោះបងធំឯងរត់ទៅជួយចាប់បើបាននឹងយកមកចែកគ្នាស្លាស៊ីឆ្វាឮអាឡេវប្រាប់ដូច្នោះក៏ក៏លេខមើលទៅតាមពីអាឡេវឃើញមនុស្សរត់គិតស្មានថាជាមនុស្សដេញក្តាន់មែនក៏យកសំពាយផ្ញើទុកនឹងអាឡេវទាំងអស់ហើយបបួលគ្នារត់ទៅតាមអ្នកងើងើរត់បណ្ដាយក្លលេខមើលមុខក្រោយបណ្ដាឃើញឆ្វារត់តាមក្រោយគិតស្មានថាជាគេដេញចាប់ខ្លួនក៏ប្រឹងរត់ទៅទៀតឯអាឡេវបានសំពាយទ្របរបស់ឆ្វាហើយក៏ជញ្ជូនយកទៅលាក់ទុកឲ្យម៉ែវាហើយវាវេះរត់អំពីទីនោះទៅទៀតឯឆ្វាដល់ដឹងថាអាឡេវបញ្ឆោតដូច្នោះក៏ត្រឡប់មកវិញរកសំពាយទំនិញនឹងអាឡេវពុំឃើញនឹកស្ដាយរបស់ណាស់នឹងរកចាប់អ្នកឯណាពុំបានក៏ខំដើរទៅរកអាឡេវសូមស្លាក់ត្រឹមនេះសិនសូមចែងពីរឿងអាឡេវដែលរត់ទៅនោះវិញអាឡេវកាលក្រោយនោះរត់ទៅដល់ស្រុកមួយឆ្ងាយណាស់ហើយបានជួបនឹងដូនចាស់ម្នាក់និងចៅក្រមុំម្នាក់កំពុងរៀបទូកផ្ទុករបស់ទ្រព្យដើម្បីទៅនៅស្រុកឯទៀតឲ្យចិត្តជួបជុំនឹងអស់បងអូនញាតិសន្តានត្បិតចៅគាត់ធំពេញក្រមុំល្មមឲ្យមានប្តីហើយអាឡេវឃើញចៅដូនចាស់នោះក៏មានចិត្តស្រឡាញ់ហើយជួយជញ្ជូនរបស់ទ្រព្យដាក់ទូដូនចាស់ឃើញអាឡេវជួយឈើចៅដូច្នោះគាត់សួរចៅទៅណាអាឡេវប្រាប់ថាខ្ញុំសូមដោយសារយាយទៅផងដូនចាស់នោះសួរថាចៅឯងឈ្មោះអ្វីអាឡេវចម្រាប់ថាខ្ញុំឈ្មោះជាចៅប្រសាតើយាយទៅណាខ្ញុំសូមដោយសារទៅផងយាយចាស់ឮអាឡេវសូមដោយសារដូច្នោះក៏មានចិត្តអនឹកថាបានវាជាគ្នាគ្រាន់នឹងជួយចែកទុកទៅលោករៀបរបស់ទ្រព្យរួចស្រេចកាលណាអាឡេវក៏សូមខ្លួនចែកទុក ឯដូនចាស់អង្គុយអុំក្បាលចៅក្រមុំអង្គុយកណ្ដាលអាលាវនិងចៅក្រមុំចេះតែរំបីមើលមុខគ្នាហើយញញឹមទៅមករកគ្នាលុះចែបន្តិចដេអាលាវធ្វើជាភ្លេចកំបិតក៏និយាយថាអូយាយអើយខ្ញុំភ្លេចកំបិតចោលលើកកឯក្រោយនោះត្បិតខ្ញុំរវល់តែជញ្ជូនរបស់យាយបានជាខ្ញុំភ្លេចកំបិតខ្ញុំកំបិតនោះជារបស់គេក៏ពីម៉ែឪដូនតាមកដូច្នេះខ្ញុំសូមត្រឡប់ទូកទៅយកវិញដូនចាស់ក៏ព្រមត្រឡប់ទូកទៅវិញលុះដល់កំពង់អាលាវនិយាយនឹងដូនចាស់ថាយាយអានិតឡើងទៅយកកំបិតឲ្យជន់មកទៀតខ្ញុំទុកត្រង់គល់ឈើខាងលើច្រាំងនៅប្របផ្លាយដែលយើងជញ្ជូនរបស់មកនោះអាលាវវាបញ្ឆោយាយចាស់ឲ្យតែគាត់ឡើងទៅពុតកាលណានឹងចេញទូកអុំរត់យកចៅក្រមុំលុះដូនចាស់ឡើងដល់មាត់ច្រាំងល្មុំបាំងភ្នែកអាលាវក៏មនីមនីថយទូកជាប្រញាប់ចៅដូនចាស់នោះហើយខំចែវតាមបដងទឹកហូរទៅយាយចាស់នោះលុះរកកំបិតពុំឃើញក៏ត្រឡប់មកទូកវិញបាត់ទាំងអាលាវបាត់ទាំងទូកបាត់ទាំងចៅក្រមុំក៏លេខមើលទៅក្រោមទឹកឃើញអាលាវកំពុងខំប្រឹងចែវទូកដូនចាស់ភ័យណាស់យកដៃគោកទ្រូងស្រែកទ្រហោយំបណ្ណាស្រែកបណ្ដើឲ្យអ្នកស្រុកគេជួយដេញតាមថាសូមជួយផងត្បិតជាចៅប្រសាវាលួចពង្រត់ចៅក្រមុំខ្ញុំទៅហើយអស់អ្នកស្រុកគេឮថាចៅប្រសានាំពង្រត់ចៅក្រមុំដូច្នោះគ្មាននរណាគេជួយគេគិតថាប្រពន្ធរបស់អាលាវលោកដូនចាស់រត់តាមពុំតន់ទើបរាដំណើរប្រាប់អ្នកស្រុកថាអាដែលលួចចៅក្រមុំខ្ញុំនោះវាឈ្មោះជាចៅប្រសាវាលួចពង្រត់ចៅក្រមុំនឹងទ្រពខ្ញុំទៅទៀតធ្វើទើបអ្នកស្រុកគេដឹងគ្រប់គ្នាថាអាលាវវាបញ្ឆោតលួចពង្រត់ចៅក្រមុំនឹងរបស់ទ្រពយាយដូច្នោះក៏គេមិនដឹងធ្វើដូចម្ដេចនឹងទៅតាមខមមិនតន់ត្បិតវាទៅយូរណាស់ហើយឯអាលាវខំចែលក់ដល់វេលាយប់និយាយលំលំនាងក្រមុំនោះថាបានជាបងខំពង្រត់មកត្បិតបងស្រឡាញ់នាងណាឥឡូវនេះបងយកនាងធ្វើជាប្រពន្ធនាងក្រមុំនោះចេះតែកន្ទុកកន្ទិងរលឹកជាដូនត្បិតធ្លុបនៅតែពីញាក់ហើយនិយាយប្រាប់អាលាវថាម្លេះសុំយាយគាត់រកខ្ញុំមិនឃើញគាត់នឹងលុតទឹកសម្រាប់ខ្លួនក៏មិនដឹងមួយទៀតសុំគាត់នឹកទៅលើខ្ញុំគាត់សង្គ្រេងសង្រៃអត់ទាំងវាយតែជាឈូស្លាប់អាសាអត់កាបើជាដូច្នោះសុំញាក់ជូនខ្ញុំទៅវិញបើញាក់មិនជូនទេខ្ញុំនឹងលុតទឹកសម្រាប់ខ្លួនអាលាវលឺនាងនោះនិយាយដូច្នោះក៏មានទុកជូនកុំភ្លេចស្ងាត់លោកលងនាងនោះថាបងស្រឡាញ់នាងណាស់ហើយបានជាបងពងពងរត់យកមកធ្វើជាកពុនបើនាងលុតទឹកសម្រាប់ខ្លួនដូច្នោះតើបងបាននរណាជាប្រពន្ធនាងឆ្លើយឡើងថាបើអ្នកស្រឡាញ់ម្ដេចក៏អ្នកមិននឹងតាមច្បាប់អាលាវឆ្លើយថាអូនាងអើយបើចាំនឹងតាមច្បាប់ធ្វើម្ដេចនឹងឆាប់បានតាន់ចិត្តបើគេឲ្យនោះក៏បានបើគេមិនឲ្យនោះនឹងទៅសួរឲ្យទំពើដូច្នេះហើយបានជាបងនឹងពងរត់នាងសិនទៅដល់ស្រុកម៉ែឪដូនតានឹងរៀបការតាមច្បាប់នាងកុំទុយចិត្តបងនឹងជូនទៅសួរជីដូននាងជាប្រញាប់នាងពុំថាបារម្ភឡើយនាងក្រមុំក៏ព្រមព្រៀងសុខចិត្តធ្វើជាប្រពន្ធអាលាវទៅលុះព្រឹកឡើងអាលាវក៏ចែវទុកទៅទៀតប្រទេសនឹងចៅ500នាក់ចៅ500នោះតែងតែទៅចាំប្លន់ញាក់ទូកញាក់ដនើដែលដៅទៅរកស៊ីតែសពថ្ងៃលោកឃើញទូកចៅទៅដល់ក៏គិតប្លន់យកគ្រាប់របស់អាលាវដឹងតែចៅចង់ប្លន់យកគ្រាប់របស់ខ្លួនដូច្នោះក៏ជួយទូកទៅជន់កណ្ដាលពុកចៅហើយឡើងទៅនិយាយនឹងមេចៅថាអអ្នករាល់គ្នាហ៊ានប្លន់តែអ្នកទូកអ្នកដំណើរដែលដៅរកស៊ីដាច់ដយឆ្ងាយពីស្រុកពីភូមិគេហើយលើកគ្នាទៅទាំងភូមិភូមិផងឯខ្លួនខ្ញុំមិនចេះប្លន់អ្នកដៅរកស៊ីដាច់ដយដូច្នេះទេខ្ញុំប្លន់តែអ្នកស្រុកអ្នកនគរហើយខ្លួនខ្ញុំតែម្នាក់ឯងបានជាខ្ញុំហ៊ានដូច្នេះដោយខ្ញុំជាអាគមកាប់មិនមុតដូចមិនចេះហើយចេះទាំងអាគមបឋមបឋមបៃដានសាដានមហាស្លាប់មហាស្លាយអ្នករៃបែងភៀតអ្នករៃកាឡាខ្ញុំចេះអបមិនសល់នេះខ្ញុំទៅនៅមុខពីប្លន់ស្រុកអេយកបានទាំងកូនកមុំគេម្នាក់មកផងបើអ្នកឯងមិនជឿអ្នកសួរស្រីនោះចោះអស់ពួកចៅបានស្ដាប់អាលាវអ៊ូតរាប់ពីសេសាស្ត្រាអាគមវិជាការដូច្នោះហើយក៏ចង់រៀនទើបនិយាយនឹងអាលាវថាបើដូច្នោះសូមអ្នកបង្ហាញអាគមសេសាស្ត្រាដោយយករ៉ាហ្វ្រីផងយើងសូមអ្នកធ្វើជាគ្រូបង្ហាញបដៅហើយនៅរកស៊ីជាមួយគ្នាអាលាវថាបើអ្នករាល់គ្នាចង់រៀនខ្ញុំក៏បង្ហាញបានប៉ុន្តែការរកទីធ្វើពិធីចូលទៅនំនោះក្រណាមានតែរកកោះដាច់ពីស្រុកពីភូមិគេហើយនៅកណ្ដាលទន្លេឆ្ងាយពីត្រីនោះទើបធ្វើបានហើយអាលាវនឹងចៅក៏នាំគ្នាទៅរកកោះកណ្ដាលសមុទ្របានឃើញកោះមួយមានភ្នំខ្សែក្លោក៏ឡើងទៅលើកោះនោះរកមើលទីកន្លែងសំគួរឆ្ងាយពីកន្លែងចតសំពៅអាលាវប្រាប់ថាបើអ្នកចង់ចេះអាគមឲ្យពួកគេនោះត្រូវស្រុកខ្ញុំបើខ្ញុំបង្កប់ឲ្យធ្វើអ្វីត្រូវធ្វើតាមពាក្យខ្ញុំទាំងអស់នោះទើបបានអាគមពួកគេឆាប់អស់ចៅទាំង500ក៏ទៅធ្វើព្រមធ្វើតាមទាំងអស់ហើយអាលាវបង្កប់ឲ្យធ្វើរោងពិធីមានបាយសេ